មួយវិញទៀតញាតិញោមពុទ្ធបរិស័ទក៏បីអណិតប្រសងផងណាយើងកូនយើងម្នាក់ឬក៏5នាក់យើងមើលមិនឈ្នះហើយយើងយកទៅផ្ញើប្រសងលោកលះប្រពន្ធมันមានប្រពន្ធទេប៉ុន្តែមានកូនកូននេះកូនរបស់អ្នកដតីសុទ្ធសាធយកមកផ្ញើនឹងសង្ឃារាមនឹងផ្ញើនឹងវត្តហើយខ្លះទៅធំខ្លះទៅតូចខ្លះហើយនិស័យល្អពីកំណើតខ្លះនិស័យពិបាកពីកំណើតគឺសរសើរទឹកប្រតីលោកទៅដែលលោកអោបកសោបហើយទូមានបានអប់រំបាននោះឥឡូវសាយើងទៅមើលមិនបាច់ទេឥឡូវមើលកូនខ្លួនឯង5នាក់ហើយទៅយកកូនអ្នកដតី2មកនៅផ្ទះមិនយ៉ាងច្រើនមួយសប្តាហ៍ធុញទ្រាំហើយធុញទ្រាំហើយប៉ុន្តែប្រសងអត់ទេណាវត្តខ្លះ100អង្គសឹកតែកូនក្មេងចឹងទៅថាមើលកូនគេសុទ្ធសាធតាំងតែពីបង្រៀនឲ្យឆាន់បង្រៀនឲ្យស្លៀកពាក់បង្រៀនឲ្យស្នាក់នៅស្អាតឆាន់ស្អាតរៀនសូត្រគ្រប់បែបយ៉ាងទាំងអស់ហើយពាក្យតាក្មេងបើទោះតែមកបួសហើយក៏ដោយជប់ឡើងខ្លះអង្គខ្លះឃ្លានទៅយំទៅឆ្លោះគ្នាបតាយប្រថុបគ្នាខ្លះអីខ្លះព្រះអង្គនៅមានធម៌មេត្តាស្មើទូមានអប់រំព្រានប្រដៅកូនរបស់អ្នកស្រុកដែលយកមកផ្ញើនឹងលោកហ្នឹងចាំទៅថាទឹកប្រតីរបស់ព្រះសង្ឃគ្រប់ព្រះអង្គលោកខ្ញុំកណាខ្ញុំអង្គុយមកដល់ដំណាក់កាលនេះបានសរសើរថាអូដល់ព្រះចៅតើការតាមដាវត្តព្រះអង្គមាននៅសក្តីអធន់ខ្ពស់ណាស់មាននៅអធ្យាស្រ័យធัวមាននៅមេត្តានឹងខ្ពង់ពោះមែនតើទៅអាចទប់ទល់នៅស្ថានភាពក្មេងគ្រប់ទម្រង់រូបភាពដែលបញ្ចូលខ្លួនមកក្នុងសាសនាព្រោះតែត្រូវការការអប់រំទូមានព្រៀនប្រដៅនឹងការគ្រប់គ្រងនឹងចំណេះដឹងរបស់ជាតិមួយដែរក្នុងសម័យមហានគរពីបុរាណមកប្រទេសយើងធ្លាប់ត្រូវបានចាមប្រទេសចាមបៃបំបែកក្រុងអង្គរហើយដុតក្រុងអង្គរចោលម្ដងពេលនោះក្បួនខ្នាតទាំងអស់ដែលតម្កល់ទុកក្នុងក្រុងអង្គរបានវិនិច្ឆ័យសាបសូន្យទៅម្ដងប៉ុន្តែនៅសល់បណ្ឌិតអ្នកប្រាជ្ញដែលលោកភៀសខ្លួនចេញពីព្រះនគរទៅនៅតាមជនបទផ្សេងផ្សេងក្រោយមកពីសម័យដែលបកណ្ណាព្រះបាទជ័យវរ្ម័នទី7ព្រះអង្គឡើងសោយរាជសម្បត្តិជាស្ដេចនៅក្នុងក្រុងយសោធរបុរៈបុរីហើយព្រះអង្គបានប្រមូលនៅបណ្ឌិតអ្នកប្រាជ្ញទាំងព្រះសង្ឃទាំងព្រាហ្មណ៍បាគូទាំងគ្រប់និកាយទាំងអស់ជាពិសេសមានព្រះរាជាអគ្គមហេសីដ៏ឆ្នើមឆ្នើមទាំងពីរព្រះអង្គលោកជួយ
្នុងការប្រមូលនៅធនធានអ្នកចេះបានចងក្រងជាក្បួនជាខ្នាតមកឡើងវិញក្រោយមកទៀតក្រោយពីអស់អាណត្តិរបស់ព្រះអង្គទៅឡើងមកព្រះរាជាក្រោយក្រោយគឺប្រទេសកម្ពុជាយើងនេះគឺត្រូវទទួលការឈ្លានពានពីអាណាចក្រសៀមម្ដងកាលនោះសៀមបានវាយលុកចូលក្រុងអង្គរហើយប្រមូលនៅសម្បត្តិដ៏មានតម្លៃជាពិសេសក្បួនខ្នាតសត្រាផ្សេងផ្សេងទាំងអស់យកទៅកាន់ប្រទេសរបស់គេប៉ុន្តែយើងនៅសល់តាមជនបទដែលតម្កល់ទុកតាមភូមិឬក៏ស្រុកឆ្ងាយឆ្ងាយពីក្រុងអង្គរអីជាដើមក្រោយមកសម័យព្រះបាទពញាយ៉ាតព្រះអង្គបានដោះក្រុងអង្គរចេញពីការគ្រប់គ្រងរបស់សៀមហើយព្រះអង្គបានប្រមូលនៅក្បួនសត្រាដែលសេះសល់នោះយកមកតាមយកមកតាមរហូតព្រះអង្គយកមកតាំងនៅព្រះរាជវាំងថ្មីក្រោយមកទៀតសម័យក្រោយក្រោយនេះកម្ពីក្បួនខ្នាតមានការលប៉ាត់លប៉ាយបែកខ្ញែកតាមជនបទតាមមិនតាំងនៅកន្លែងណាប្រកាសរហូតដល់សម័យនៃព្រះបាទច័ន្ទរាជាព្រះអង្គបានកសាងវត្ត100ក្នុងនោះហើយបានប្រមូលក្បួនខ្នាតច្បាប់របស់ប្រទេសទាំងមូលឯកសារដែលពាក់ព័ន្ធដែលចាំបាច់ដែលសំខាន់មកតម្កល់ទុកក្នុងក្រុងលង្វែកហើយចំឡងច្បាប់តូចតូចដាក់ទៅតាមបណ្ដាវត្តអារាមទាំង100ដែលព្រះអង្គបានកសាងចឹងក្រោយមកទៀតសម័យដែលសៀមវាយលុកលុយម្ដងទៀតនេះរាជកាលរបស់ព្រះបាទនរេនសូរវាយទន្ទ្រានរុករៀនចូលមកដល់ក្រុងលង្វែកយើងបាត់បង់ក្បួនខ្នាតទៅម្ដងទៀតប៉ុន្តែថ្មីច្បាស់ថាក្បួនខ្នាតទាំងអស់បាត់ចេញទៅពីក្រុងលង្វែកក៏ពិតមែនប៉ុន្តែនៅសល់តាមបណ្ដាលវត្តអារាមហ្នឹងឯងរហូតមកដល់សម័យអាណានិគមនិយមបារាំងវត្តអារាមដើរតួជាឃ្លាំងតម្កល់នៅច្បាប់ឯកសារដែលជាប្រវត្តិរបស់ប្រទេសទាំងមូលរហូតដល់អកុសលដោយប្រធានក្រុមប្រឹក្សាឃុំបានអានមិញអញ្ចឹងមកដល់ឆ្នាំ1975នឹងគឺយើងអស់ក្បួនខ្នាតមែនតើណាពីដើមចាមវៃសៀមវៃដុតអង្គរដុតអាមិចបទាយអាមិចតែនៅសល់តាមបណ្ដាវត្តអារាមដល់ដល់ពេលសម័យនេះចូលមកដល់គឺថាតាមវត្តក៏គេដុតចោលអ្នកចេះ
ដែលចាំនៅក្បួនខ្នាតទាំងអស់នោះក៏គេសម្លាប់អស់តែច្រើនទៀតវាធ្វើឲ្យយើងបាត់ហើយបាត់ត្រាចាំជួបលោកចាបាត់មនុស្សហើយបាត់ក្បួនទៀតអញ្ចឹងមកដល់ឆ្នាំ1977រហូតបន្តមកតិចខ្ទមអស់រហូតដល់1979យើងរួចប៉ុន្តែរួចក្នុងក្របខ័ណ្ឌដែលភ័យខ្លាចដល់ហើយរហូតដល់ឆ្នាំ93ឆ្នាំ91យើងចាប់ផ្ដើមទលំទលាយមានបញ្ញវន្តសង្ឃឡើងមកវិញបានប្រមូលការចេះចាំក៏ដូចជាកម្ពីដែលនៅសេះសល់បន្តិចបន្តួចយកមកចងក្រងមកវិញធ្វើឲ្យយើងនេះវង្វេងរយៈកាលពេលហ្នឹងដែលយើងវង្វេងថាមិនស្គាល់មួយណាដែលជារបស់ឯងមួយណាដែលជារបស់គេព្រោះដោយសារតែបាត់បង់ខ្លួនអស់ចឹងការកសាងរបស់យើងនេះគឺធ្វើទៅក្រោយពីឆ្នាំ79មកគឺធ្វើទៅឲ្យរួចសិនបានន័យថាកសាងវត្តអារាមក្តីកសាងអ្វីផ្សេងផ្សេងក្តីគឺថាធ្វើឲ្យបានសិនព្រោះតែស្រុកក្រហើយអត់អ្នកចេះទៀតអ្នកចេះតិចមិនមែនអត់ទេតិចអ្វីត្បិតថាមានមនុស្សមានមនសិការច្រើនក៏ពិតមែនប៉ុន្តែអ្នកចេះតិចទៅមែនទេណាតិចទៅតែមែនទេអញ្ចឹងហើយការកសាងវត្តអារាមចាប់ពីពេលនោះមកគឺថាភាកច្រើនមិនសូវបានត្រឹមត្រូវតាមក្បួនខ្នាតអីទេព្រោះថាយើងក្រនោះយើងធ្វើលុយបន្តិចបន្តួចទាំងគេទាំងយើងខ្សែផ្សំគ្នាមកកសាងឲ្យតម្រាំតបានវិហារមួយតម្រាំតបានសាលាឆាន់មួយតម្រាំតបានសាលាបល័យមួយគឺថាធ្វើម៉េចឲ្យតបានជាងចិត្តប្រក់ដបូលសិនមកហើយកុំឲ្យច្រឡំផ្ទះចិត្តដាក់ក្បាច់តិចតិចចឹងទៅប៉ុន្តែសួរតែក្បាច់ចម្លាក់ទាំងអស់នោះត្រឹមត្រូវទេតែមិនទាន់ត្រឹមត្រូវទេនៅមានកម្រិតដោយសារតែយើងខ្វះដោយធនធានអ្នកចេះនិងធនធានដែលសម្រាប់កសាងនៅវត្ថុនោះប៉ុន្តែមកដល់ពេលនេះឆ្នាំ2024ហើយបញ្ញវន្តអ្នកចេះដឹងក៏មានកំណើនកើនឡើងធនធានថ្មីត្បិតតែប្រទេសយើងនៅក្រក៏ពិតមែនប៉ុន្តែក្រល្អមើលតែណាមកខប់បងណាមកខប់ប្រទេសយើងមិនប្រៀបធៀបនឹងប្រទេសដទៃដទៃមិនមែនថាយើងមានអីទេមានគេមានជាងយើងប៉ុន្តែមានគេពេលខ្លះអត់សូវល្អមើលដូចខ្មែរយើងទេខ្មែរយើងក្រតែក្រល្អមើលក្រល្អមើលមិនខ្មែរគឺថាទៅស្រុកជប៉ុនអីជប៉ុនមានណាមានជាងយើងណាប៉ុន្តែមិនសូវឃើញជប៉ុនពាក់មាសពាក់ពេជ្រអីទេខ្មែរយើងនេះថាក្រជាងគេទេប៉ុន្តែ
មើលកកមើលនឹងកវលទៅតិចទៅមាសពេជ្រខ្លះធំធំណាឡានក៏ទំនើបច្រើនការកសាងផ្ទះសំបែងអីក៏ធំស្គមស្កៃនឹងគឺថាយើងក្រក៏ពិតមែនប៉ុន្តែយើងក្រហើយនៅល្អមើលមកដល់បច្ចុប្បន្ននេះឲ្យរាប់ថាលំបាកពេកមិនមែនជាពេកទេគឺយើងល្មមមានធនធានក្នុងការអភិវឌ្ឍវត្តអារាមអភិវឌ្ឍប្រទេសទៅបានដែលបញ្ជាក់អំពីកិត្យានុភាពមុខមាត់របស់ប្រទេសយើងមួយចំនួនដែលកំពុងតែបង្ហាញនៅគ្រប់វិស័យទាំងអស់ដូចជាតួយ៉ាងថ្ងៃនេះអញ្ចឹងវិចារអធិការព្រះអង្គបានកសាងនៅសាលាដែលជាបណ្ណាល័យសម្រាប់ផ្ទុកនៅឯកសារសម្រាប់ឲ្យសាមណនិស្សិតឬក៏សិស្សនិស្សិតដែលមានបំណងចង់សិក្សាស្វែងយល់អំពីដីកាអំពីច្បាប់ក្បួនអីគប្បីចូលខ្លួនមកសិក្សារៀនសូត្របានដល់ខ្ញុំកូនណាខ្ញុំតំណាលពីខាងដើមមកនេះគឺថាចង់បញ្ជាក់ថាវត្តអារាមដើរតួសំខាន់តាំងពីសម័យលង្វែកមកម្លេះក្នុងការតម្កល់ក្បួនខ្នាតដែលជាច្បាប់សម្រាប់ព្រះនគរប៉ុន្តែមកអកុសលត្រឹមដែលយើងរំលាយវត្តរំលាយអារាមដុតចោលអស់អញ្ចឹងទៅក៏ខូចខាតតែហេមិនបានព្រះអង្គប្រើពាក្យថាយើងទៅតែមួយម៉ោងឲ្យចប់ព្រោះពេលនោះវាអត់មានអ្នកណាទេគឺខ្មែរហ្នឹងឯងអ្នកកំតិចខ្មែរខ្លួនឯងនោះឥឡូវអ្នកដែលវាយវត្តចោលសម័យនោះពីណាគេមិនខ្មែរខ្មែរនោះវាអាចមានបងមានប្អូនមានជីដូនជីតាយើងនៅក្នុងនោះដែរប៉ុន្តែមកដល់បច្ចុប្បន្ននេះគឺថាយើងបានកសាងឡើងវិញហើយនៅវត្តអារាមថ្មីត្បិតថាមិនទាន់បានគ្រប់ជ្រុងជ្រោយដោយពីមុនមកយ៉ាងណាមិញប៉ុន្តែគឺថាយើងអាចមានវត្តអារាមជាទីគោរពប្រណិប័តបូជាចឹងពុទ្ធសាសនាជាសាសនាដែលអប់រំប្រៀនប្រដៅមិនមែនជាសាសនាដែលពឹងផ្អែកទៅលើការបូជាទេអញ្ចឹងហើយវត្តអារាមខ្ញុំឲ្យតែมันអាចគ្រាន់តែថាជាកន្លែងដែលសម្រាប់បរិស័ទចូលមកបូជាទេគឺថាវីដេអូមែនច្បាស់ណាស់គឺថាត្រូវឲ្យវត្តអារាមជាកន្លែងដែលបាននៅចំណេះដឹងត្រឡប់ទៅវិញផងអញ្ចឹងបាននៅព្រះអង្គលោកចូលរួមជាចំណែកក្នុងការកសាងបណ្ណាល័យនេះគឺថាជាកិច្ចដែលវិសេសវិសាលណា
ប៉ុន្តែអភ័ព្វបន្តិចដែរមុនសម័យសង្គ្រាមមានច្បាប់ក្បួនមនុស្សរត់ចូលវត្តដើម្បីរៀនច្បាប់ក្បួនដោយព្រះអនុគុណព្រះអង្គធ្លាប់បួសពីសង្គមចាស់អីព្រះអង្គដឹងហើយមកវត្តសាមណនិស្សិតអត់តែជាង50អង្គទេវត្តស្រុកស្រែណាក៏ដោយព្រោះថាវត្តអារាមជាកន្លែងផ្ដល់ចំណេះអញ្ចឹងមនុស្សចង់ចេះរត់ចូលវត្តមកដល់ឥឡូវនេះវត្តអារាមមានក្បួនច្បាប់អីក៏មានតែមនុស្សមិនសូវជាចូលចិត្តអានទេព្រោះមនុស្សឥឡូវចូលចិត្តកាន់ទូរស័ព្ទដៃជាជាងកាន់សៀវភៅច្បាប់ក្បួននៃជាដើមព្រោះថារបស់នេះវាស្រួលប៉ុន្តែទន្ទឹមនឹងភាពងាយស្រួលនេះគឺថាយើងក៏បីប្រើប្រៀបភាពងាយស្រួលនេះឲ្យមានប្រយោជន៍ប្រៀបធៀបទៅនឹងសភៅគឺថាទូរស័ព្ទដៃនេះវាងាយស្រួលមែនហើយប៉ុន្តែសូមបើយើងប្រើទូរស័ព្ទដៃនេះឲ្យវាមានតម្លៃស្មើនឹងសភៅផងកុំឲ្យកាន់វាទៅជាឧបករណ៍បំផ្លាញព្រោះថាទូរស័ព្ទដៃវាជាបណ្ដុំនៅឯកសារទាំងល្អក៏ដូចជាទាំងអាក្រក់ប៉ុន្តែបើសិនតែយើងកាន់ឲ្យប្រើប្រាស់វាឲ្យល្អពិសេសនោះគឺថាវាជាប្រយោជន៍ជួយទាំងសង្គមជាតិសង្គមសាសនាក៏ដូចជាសម្រាប់ជីវិតខ្លួនឯងប៉ុន្តែបើសិនជាយើងប្រើការទៅដោយភាពខ្វះការពិចារណាទេវាអូសទាញយើងឲ្យធ្លាក់ទៅក្នុងអបាយមុខឬក៏ជាឈ្នន់របស់កង្វើផ្ដេសផ្ដាស់អីជាច្រើនបែបច្រើនយ៉ាងដែលសង្គមយើងកំពុងជួបប្រឈមក្នុងពេលបច្ចុប្បន្ននេះចឹងជាដែរអញ្ចឹងគឺថាឥឡូវបណ្ណាល័យមានហើយសូមឲ្យបកូនាគុណម្ចាស់ជាពិសេសសាមណនិស្សិតនៅក្នុងវត្តនេះមានប្រមាណអង្គដែរ25ព្រះអង្គដែរចាំ25ព្រះអង្គនេះក៏សំរុងហើយវត្តនៅក្នុងស្រុកស្រែជនបទមានប្រសង់ដល់ប៉ុណ្ណេះហើយពុករួចចៅដឹកការព្រះអង្គជាយាមកសាងនេះគឺថាទិសដៅទី1គឺសម្រាប់ប្រសង់ហ្នឹងឯងប្រសង់គឺអ្នកណាកូនអ្នកស្រុកហ្នឹងណាដែលយកមកផ្ញើនឹងលោកដើម្បីបានបួសបានរៀនបានសូត្រហើយចេះដឹងហើយត្រឡប់បើទោះតែសឹកទៅវិញក៏ដោយក៏តែសូមឲ្យសឹកទៅវិញប្រកបដោយចំណេះដឹងប្រកបដោយភាពថ្លៃថ្នូរក្នុងនាមជាកុលបុត្រដែលធ្លាប់បួសរៀនកុំឲ្យដូចពាក្យបុរាណលោកជេរថាអាបួសមិនដឹងដប់ណាហ្នឹងហើយហើយយើងថាណាបួសហ្មិចបានអត់ដឹងដប់ដល់ទៅគេឲ្យរាប់ដប់រាប់អត់ចេញវិញដើមតកណាបុះរៀនបល័យអនបំផុតក៏បល័យរងឯដែរបានសឹកទៅវិញមិនតែសប្តាហ៍ថ្ងៃពេលខ្លះខ្វះភាពយកចិត្តទុកដាក់ក្នុងការរៀនសាលាឲ្យមានឲ្យរៀនប៉ុន្តែអត់បានរៀនបុះទៅ3 4 5ឆ្នាំដែរប៉ុន្តែសឹកទៅវិញរាប់10អត់ត្រូវរាប់10អត់ត្រូវ10ទេហ្នឹងមិនមែនសំដៅ1 2 3 4 5 6 7 8 9 10អីទេលោកជេហ្នឹងប្រតាពីដើមលោក
អាចារ្យវត្តអីសឹកតែគ្រូសូត្រអីនោះពីដើមមកសឹកទៅវិញធ្វើអាចារ្យអាចារ្យបល័យអីចឹងទៅដល់តែគាត់ចេះបល័យហើយដល់ពេលលោកបួសទៅមិនបានសិក្សារៀនសូត្រអត់ចេះបល័យសឹកទៅវិញគាត់ជេរថាមិនដឹង10គាត់ថាមិនបានជេរខ្ញុំថាមិនដឹង10ឥឡូវរាប់មើលបល័យ1 2 3គេថាម៉េចរាប់អត់ចេញដល់រាប់អត់ចេញគាត់ជេរថាអាមិនដឹង10ហ្នឹងទៅត្រូវរបស់គាត់អញ្ចឹងដែរអញ្ចឹងកុំឲ្យជន់អាឈ្នន់ហ្នឹងព្រោះបល័យថាអេកៈ1 2 2ទី3ចតុ4បញ្ចៈ5អីចឹងទៅហើយដល់តែអ្នកបួសពេលខ្លះមិនបានសិក្សារៀនសូត្រលើតែបួសបួសទៅដល់ដល់ថ្ងៃសឹកសឹកទៅ10រាប់វត្តចេញរាប់ដល់10រាប់វត្តត្រូវតែអញ្ចឹងគាត់ជេរថាមិនដឹង10ណាឥឡូវនេះគាត់ថាច្រើនបានបួសបានសិក្សារៀនសូត្រប៉ុន្តែភ្លេចយកចិត្តទុកដាក់ក្នុងការរៀនសូត្រទៅប្រតបុះពាក្យតបុះគេមិនដែរហៅទៅបុះទេគេថាបុះរៀនអញ្ចឹងបុះគឺតែរៀនអញ្ចឹងតែបងបើបុះមិនរៀនវាពិបាកដែរពិបាកត្រង់ថាមិនដឹងហ្នឹងគឺថាវាខុសច្រើនណាខុសច្រើនណាញ៉ាំងប្រយោជន៍អ្នកជ្រះថ្លាឲ្យអន់សធាហើយញ៉ាំងអ្នកដែលមិនជ្រះថ្លាឲ្យមិនជ្រះថ្លាថែមប៉ុន្តែបើសិនតែបុះហើយបានសិក្សារៀនសូត្រទៅស្គាល់នៅក្បួនច្បាប់ធម៌អាសិកាវិន័យច្បាប់ក្រមអីចឹងទៅដឹងគឺថាញ៉ាំងអ្នកដែលជ្រះមិនទាន់ជ្រះថ្លាឲ្យជ្រះថ្លាហើយញ៉ាំងអ្នកដែលជ្រះថ្លាហើយរឹងរឹងតែជ្រះថ្លាអាស្រ័យដោយយើងបាននៅពុទ្ធិដែលបានមកអំពីការសិក្សារៀនសូត្រនឹងឯងអញ្ចឹងលៃយ៉ាងម៉េចប្រគណាគុណម្ចាស់គ្រប់ព្រះអង្គគប្បីពង្រៀននៅខុសសាមណេរនៅក្រោមអាវាតឲ្យព្រះអង្គប្រឹងប្រែងសិក្សារៀនសូត្រឲ្យមែនតែនព្រោះថាដែលគេយកកូនមកផ្ញើនឹងយើងនេះគឺថាសង្ឃឹមមុតមមហើយថានឹងឲ្យយើងជួយអប់រំកែប្រែប៉ុន្តែបើសិនតែយើងប្រឡែងដៃចោលទេគឺថាក្មេងនឹងអាចទៅសឹកទៅវិញខូចលឹះដើមក៏មានព្រោះថាมันបានអប់រំឲ្យត្រឹមត្រូវល្អហើយមួយវិញទៀតញាតិយោពុទ្ធបរិស័ទក៏បីអាណិតប្រសង់ផងណាយើងកូនយើងម្នាក់ឬក៏5នាក់យើងមើលមិនឈ្នះហើយយើងយកទៅផ្ញើប្រសង់លោកលះប្រពន្ធมันមានប្រពន្ធទេប៉ុន្តែមានកូនកូននេះកូនរបស់អ្នកដតីសុទ្ធសាធយកមកផ្ញើនឹងសង្ឃារាមនឹងផ្ញើនឹងវត្តហើយខ្លះទៅធំខ្លះទៅតូចខ្លះហើយនិស័យល្អពីកំណើតខ្លះនិស័យពិបាកពីកំណើតគឺសរសើរទឹកប្រតីលោកទៅដែលលោកអោបកសោបហើយទូមានបានអប់រំបាននោះឥឡូវសាយើងទៅមើលមិនបាច់ទេឥឡូវមើលកូនខ្លួនឯង5នាក់ហើយទៅយកកូនអ្នកដតី2មកនៅផ្ទះមើលយ៉ាងច្រើនមួយសប្តាហ៍ធុញទ្រាំហើយធុញទ្រាំហើយ
ប៉ុន្តែព្រះសង្ឃអត់ទេណាវត្តខ្លះ100អង្គសឹកតែកូនក្មេងចឹងគឺថាមើលកូនគេសុទ្ធសាធតាំងតែពីបង្រៀនឲ្យឆាន់បង្រៀនឲ្យស្លៀកពាក់បង្រៀនឲ្យស្នាក់នៅស្អាតឆាន់ស្អាតរៀនសូត្រគ្រប់បែបយ៉ាងទាំងអស់ហើយពាក្យតាក្មេងបើទោះតែមកបួសហើយក៏ដោយជប់ឡើងខ្លះអង្គខ្លះឃ្លានទៅយំទៅឆ្លោះគ្នាបតាយប្រថុបគ្នាខ្លះអីខ្លះព្រះអង្គនៅមានធម៌មេត្តាស្មើទូមានអប់រំព្រៀនប្រដៅកូនរបស់អ្នកស្រុកដែលយកមកផ្ញើនឹងលោកហ្នឹងចឹងគឺថាទឹកប្រតីរបស់ព្រះសង្ឃគ្រប់ព្រះអង្គលោកខ្ញុំកណាខ្ញុំអង្គុយមកដល់ដំណាក់កាលនេះបានសរសើរថាអូដល់ប្រជាទៅការតាមដាវត្តព្រះអង្គមាននៅសក្តីអធនខ្ពស់ណាស់មាននៅអធ្យាស្រ័យធัวមាននៅមេត្តានឹងខ្ពង់ពោះមែនតើទៅអាចទប់ទល់នៅស្ថានភាពក្មេងគ្រប់ទម្រង់រូបភាពដែលបញ្ចូលខ្លួនមកក្នុងសាសនាព្រោះតែត្រូវការការអប់រំទូមានព្រៀនប្រដៅនឹងការគ្រប់គ្រងហ្នឹងចឹងគឺថាប្រសងក៏លោកមានផលលបាករបស់ប្រសងចឹងហើយប្រសងលោកក៏ជាចំណែកមួយក្នុងការជួយយើងគិតមើលឥឡូវក្មេងណាតាមមណ្ឌលកំព្រាហើយនឹងវត្តអារាមមួយណាច្រើនជាងសពថ្ងៃក្មេងតាមវត្តច្រើនជាងលោកនេះហ្នឹងក៏ក្មេងដែរនៅអ្នកកូនសិស្សដែលមិនទាន់បួសទៀតអ្នកខ្លះម្ដាយទីតលក្រពុកទីតលក្រក្មេងកំព្រាលែងលះគ្នាក្មេងដែលគេទូមានលែងបានក្មេងមិនចូលរៀនឬក៏ក្មេងរៀនមិនចេះអីហ្នឹងគឺថាសពថ្ងៃពង្រុញឲ្យចូលវត្តទាំងអស់ចុះបើសិនតែអត់មានវត្តអារាមទេតើក្មេងទាំងអស់ហ្នឹងទៅនៅកន្លែងណាយើងគិតមើលតើមណ្ឌលកំព្រាហ្នឹងទទួលអស់ទេបើគ្រាន់តែរាល់ថ្ងៃមានប៉ុណ្ណឹងផងមានវត្តអារាមជួយប្រឡែកផងនៅពេលខ្លះត្រូវការស្បៀងឧបត្ថម្ភឲ្យមានការពាវនាវពីវត្តអារាមមកជួយវិញទៅទៀតនោះចុះបើសិនតែអត់មានវត្តអារាមមកជួយមកផ្នែកនឹងទេតើក្មេងទាំងអស់នឹងប្រសាទពេញវាលពេញកាលទៅប៉ុណ្ណាអញ្ចឹងគឺថាវត្តអារាមជាចំណែកមួយអញ្ចឹងដែរមិនមែនថាវត្តអារាមនៅឲ្យតែស្រួលប្រឹងតកសាងអត់ប្រយោជន៍អីនោះគឺថាអត់ទេអញ្ចឹងគឺថាវត្តអារាមមានតម្លៃអញ្ចឹងហើយគុណប្រសង់សពថ្ងៃថ្មីត្បិតព្រះអង្គជាសមត្ថិសំក៏ពិតមែនប៉ុន្តែគុណតម្លៃរបស់លោកនៅតែមានប៉ុន្តែចំណុចខ្វះខាតនៅតែមានព្រោះថាជីវិតក្នុងបតិជនវិស័យមិនមែនជួបនៅភាពខ្វះខាតចន្លោះប្រហោងព្រោះអាស្រ័យតែកិលេសអាស្រ័យតែនៅមាននៅអវិជ្ជាហ្នឹងឯងអញ្ចឹងយើងកុំសូវចាប់ទោសអូសដំណើររឿងណាដែលខុសហើយក៏ឲ្យរំលងហួសទៅនាំចង់ចាំតែរឿងថ្មីរឿងដែលល្អប្រសើរដើម្បីជាសេចក្តីសុខផងដើម្បីជាប្រយោជន៍ផងដើម្បីជាសក្តីចម្រើនអស់កាលជាអង្វែងតរៀងទៅនឹងឯងមានប្រពន្ធនឹងទៅចោចូលរួមជាធម្មកថាខ្លីប្រគេនគុណាគុណម្ចាស់ព្រមព្រៃសង្ឃយាយោពុទ្ធបរិស័ទថ្ងៃនេះមកមុនម៉ោងបន្តិចដោយសារតែព្រឹកមិញដែងធေါ်នៅវត្តសុខារាមអញ្ចឹងឯងវត្តនៅ
ក្រុងឧដុង្គមេជ័យណាវត្តនៅក្រុងឧដុង្គមេជ័យហ្នឹងសម្ដែងម៉ោង10ទៅហើយចប់ឆាន់រួចក៏ហួសមកនឹងត្មងមកនៅឃើញតែផ្លូវនេះសវោរោងចក្រហើយបើម៉ោង3អីបានចេញនេះថ្ងៃសៅរ៍ផងក្រែងលោតម្រំទៅមកដល់ល្ងឹតពោះដូចនៅវត្តនៅស្រុកអង្គស្នួលខេត្តកដាលនោះដាក់កម្មវិធីថាសម្ដែងធម៌ម៉ោង3អញ្ចឹងខំចេញពីវត្តម៉ោង1កន្លះដល់ទៅពេលទៅប៉ះថ្ងៃអ្នករោងចក្រចេញម៉ោង 7:06 បានដល់វត្តរំទៅហើយទេសនាឲ្យភ្លៀងល្មមទៀតដល់ថ្ងៃនេះនៅឃើញថារោងចក្រច្រើនដែរថ្ងៃសៅរ៍ដែរខ្លាចដល់ពេលគេចេញមកស្ទះបានខំចេញមកមុនដល់ទៅចេញមកមុនក៏ដល់មុនអញ្ចឹងដែរហើយចាំតើក៏ស្រួលដែរពុទ្ធបរិស័ទក៏មកលោកចាំយូរមើលហាលក្តៅក្តៅហ្នឹងក្តៅអត់ស្រួលទេតែក្តៅបន្តិចទៀតយប់ឡើងល្ងាចឡើងភ្លៀងមកវិញតិចលើដើមក្តៅផងតិចផងມັນល្អទេអញ្ចឹងគេថាមកលឿនបន្តិចអញ្ចឹងក៏សូមខន្តីបិទោសវិណៈបកូចារតការក្រែងលោរៀបចំតួនៃខ្ញុំកណាគេថាឲ្យគេបើកមកលេងលេងមកតែផ្លូវមិនឆ្ងាយពីគ្នាប្រហែលក៏ឆាប់មកដល់ហើយក៏ឆាប់បានទៅវិញព្រោះថាត្រែងលោចេញទៅចំម៉ោងគេចេញទៅស្ទះផ្លូវមកព្រោះម៉ោងពលអ្នកគ្នាកម្មកកម្មការនីអ្នករោងចក្រនេះគឺថាអត់មានគិតឡាននាយករដ្ឋមន្ត្រីឡានណែចវាយខេត្តចវាយស្រុកឡានអ្នកណាទេតែដល់ម៉ោងគេចេញហើយគេចេញហើយហើយយើងត្រូវតែឈប់ចាំដល់តែអស់ពីគេហ្នឹងឯងអញ្ចឹងគឺថាកុំឲ្យយូរដំណើរអីប្រុសការងារត្រូវច្រើនទៀតសូមប្រគេនបរុអនុគុណបណ្ដឹងហើយសូមលើកនៅមហាកុសលជាពិសេសបងសួងដល់វត្ថុស័ក្តិសិទ្ធិក្នុងលោកជាពិសេសទេវតារសានៅវត្តអង្គប្រស្រីដែលមានអាយុកាលជាង200ឆ្នាំមកនេះបារមីពុទ្ធបដិមាព្រះប្រធានសូមមុនមកបៃបាច់រសាការពារព្រះអនុគុណស្រុកព្រមទាំងព្រះគ្រូចារកាព្រមត្រៃសង្ឃមថេរានថេរៈគ្រប់ព្រះអង្គអេតំលោកទាវអភិបាលអបាលស្រុកអបាលរងនិឃុំទុកព្រះលិខិតហ៊ានមហាប្រជាពុទ្ធបរិស័ទទាំងអស់ដែលមានវត្តមាននិងប្រវត្តិមាននិងវលាកាសនេះសូមមានឫកមានអំណាចមានតេជះកិច្ចការវត្តណាយ៉ាងណាសូមឲ្យបានសម្រេចចន្ទោបណារសាយថាដោយប្រច័ន្ទក្នុងថ្ងៃ15កើតបណ្ឌិតទេសោថាទោសោតដោយកើមនេះមានរស្មីដរុងរឿងជាកើពិសេសអញ្ញងនៅស្ដីប្រាថ្នាទាំងពួងឲ្យសម្រេចបានយ៉ាងធម្មទេសនាទេសេសាមិទីធម្មវសេសទេសនាដែលនៅខ្ញុំកណ្ណាអាត្មាភាពកសនមត្តចាប់តែប៉ុណ្ណេះឯងអេវ៉ាញាមប្រគុណដល់ម្ចាស់សូមក្រោតនមស្ការថ្វាយបង្គំពួកប្រជុំ3នៃព្រះត្រៃរតនមានព្រះពុទ្ធរតនៈពុទ្ធំរតនៈប្រសង្ឃរតនៈដោយស្ដីគោរពស្ដីជ្រះថ្លាកោតក្រែងក្រែងលែងសពសពកាយនមស្ការថ្វាយគុំពូព្រះជាគណៈព្រះមន្ត្រីសង្ឃស្រុកព្រមទាំងលោកគ្រូចារតិកាព្រមដែលមានប្រវត្តិមានវត្តមាននៅវេលាឱកាសនេះក្នុងទិដ្ឋីថ្ងៃសៅរ៍រណោយខែចេឆ្នាំរោងចោះស័កពុទ្ធសករាជ2568ដែលមហាសពប្រសជនទាំងអច្រើនក្រុមគ្រួសារព្រមទាំងភូមិឃុំស្រុក
បានរៀបចំប្រមូលគ្នាជាសទ្ធាជ្រះថ្លាប្រពឡើងនៅពិធីបុណ្យផ្កាប្រមហាសាមគ្គីនាវត្តសុខារាមសង្កាត់ខ្សែមសានក្រុងឧដុង្គមេជ័យខេត្តកំពង់ស្ពឺដើម្បីប្រមូលនៅសទ្ធាទឹកចិត្តរបស់អស់លោកអ្នកស្រីប្រុសទាំងអកសាងនៅរបងសម្រាប់ជាការការពារនៅគរុភ័ណ្ឌសង្ឃផងជាសុភនភាពលំអដល់ក្រុងថ្មីដែលទើបតែនឹងបង្កើតឡើងផងដែលមាននៅព្រះគ្រូដំបញ្ញាហ៊ុនធឿនព្រះអង្គព្រះអនុគុណក្រុងឧដុង្គព្រះអង្គក៏មានប្រវត្តិមានទីនេះព្រះលេខាអនុគុណចៅអធិការព្រះអង្គក៏មាននៅការខ្វល់ខ្វាយខ្នះខ្នែងរូបការកសាងវត្តនេះកណ្ដាលក្រុងមានតេដីធំល្អទលាយពុទ្ធបរិស័ទច្រើនហើយក៏មិនជាចង្អៀតអីទេការកសាងក៏បានច្រើននៅសល់តែរបងដែលត្រូវបន្តការកសាងការកសាងវត្តនេះក៏ជាចំណែកមួយក្នុងការលើកស្ទួយក្នុងហេដ្ឋារចនាសម្ព័ន្ធក្នុងមូលដ្ឋានដែរបើកាលណាវត្តអារាមក្នុងមូលដ្ឋានរបស់អញ្ញាធម៌បានរីកលូតលាស់ល្អទៅគឺថាវាសរបញ្ជាក់អំពីការសហការគ្នាអំពីការយកចិត្តទុកដាក់រវាងអាណាចក្រនិងពុទ្ធចក្រវិញត្របាញ់គ្នាជាធ្លុងមួយក្នុងការអភិវឌ្ឍព្រោះប្រទេសជាតិយើងធ្លាប់ជារាជាណាចក្រឬក៏អាណាចក្រមួយដល់ធំល្វឹងល្វើយមានវិសាលភាពព្រមទាំងមានកិត្យានុភាពប៉ុន្តែក្រោយៗមកយើងបែកបាក់ដោយសង្គ្រាមរំរាយសង្គ្រាមឈ្លានពានសង្គ្រាមផ្ទៃក្នុងសពគ្រប់បែបយ៉ាងរហូតដល់ធ្វើឲ្យបាត់បង់ស្ទើរទាំងស្រុងនៅធនធានមនុស្សក៏ដូចជារាល់ហេដ្ឋារចនាសម្ព័ន្ធដែលជាប្រវត្តិសាស្ត្រស្ទើរតែបាត់បង់ទាំងស្រុងជាពិសេសវិស័យវត្តអារាមរាប់ចាប់មកពីការបានផ្លាស់ប្ដូរនៅរបបដែលវក់វីមកយើងចាប់ផ្ដើមកសាងឡើងវិញទាំងអស់គ្នាក្រុងណាខេត្តណាក៏ចាប់ផ្ដើមពី1 2ទៅវិញប៉ុន្តែមកដល់សម័យបច្ចុប្បន្នការអភិវឌ្ឍនៅមានកម្រិតទៅតាមស្រុកឃុំព្រោះថាថ្មីត្បិតថាពុទ្ធសាសនានេះរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបានចែងថាជាសាសនារបស់រដ្ឋក៏ពិតមែនប៉ុន្តែការគ្រប់គ្រងនៅមូលដ្ឋានខ្លះបានយកចិត្តទុកដាក់ក្នុងការជួយជ្រោមជ្រែងប៉ុន្តែក្នុងមូលដ្ឋានខ្លះទៀតនៅមានកំសោយនឹងការយកចិត្តទុកដាក់ដោយផ្លេចថាពុទ្ធសាសនាក៏ជាចំណែកមួយក្នុងការអភិវឌ្ឍដែរ
យើងគិតមើលការដែលកសាងវត្តអារាមនេះមិនមែនចាយលុយរបស់រដ្ឋាភិបាលទេគឺចាយនៅសទ្ធាទឹកចិត្តរបស់មហាប្រជាពុទ្ធបរិស័ទដែលលោកមាននៅសក្តិលះនៅមច្ឆរិយៈគឺសក្តិកំណាញ់របស់លោកហើយលោកបូជាតម្កល់ក្នុងព្រះសាសនាប៉ុន្តែទន្ទឹមនឹងការបូជាសម្រាប់ប្រយោជន៍នៃព្រះសាសនានេះក៏វាបំរើឲ្យបាននៅផលប្រយោជន៍របស់សង្គមជាតិដែរទាំងវិស័យអភិវឌ្ឍក្នុងតំបន់ក៏ដូចជាបើការអភិវឌ្ឍនោះមានគោលការណ៍ច្បាស់លាស់ត្រឹមត្រូវជួយជំរុញទាំងការអភិវឌ្ឍផ្នែកវិស័យទេសចរទៀតផងនោះដើម្បីជំរុញនៅកតាសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋមួយផ្នែកដែរតែរឿងសេដ្ឋកិច្ចរឿងរកទទួលទានជារឿងរបស់ប្រជាពលរដ្ឋសាទទេប៉ុន្តែវត្តដែលមានទូនាទីសំខាន់ក្នុងការអប់រំរាល់វិស័យនៅក្នុងប្រទេសមាននៅសេចក្តីទូមានដល់ម្ដាយនិងកូនឪពុកនិងកូនចៅនិងជីដូនជីតាព្រោះថាអ្វីៗទាំងអស់នៅក្នុងលោកនេះកើតឡើងដោយការអប់រំទូមានគ្នាស្វ័យត្បិតថាយើងជាមនុស្សចាស់ក៏ដោយប៉ុន្តែចំណិចខ្លះយើងគិតមិនដល់ឆ្ងល់មិនឃើញក៏អាចស្ដាប់ការទូមានរបស់បញ្ញវន្តឬក៏ប្រសងដែលព្រះអង្គបានសិក្សាអីជាដើមនេះគឺជារឿងដែលជាចំណែកធំសង្គមកាលណាបាត់បង់ការទូមានរវាងគ្នានឹងគ្នាសង្គមក្តៅក្រហាយដោយមនុស្សមិនមានក្រមសីលធម៌ជាមួយគ្នាដូចក្នុងវត្តអញ្ចឹងដែលមនុស្សនៅបានចំណុះឲ្យគ្នាប៉ុណ្ណេះមកពីមនុស្សមានក្រមសីលធម៌ទេបើសិនជាមនុស្សមិនមានក្រមសីលធម៌ចំណុះគ្នា1000 2000 10000 20000នេះគឺថារស់នៅដោយភាពច្បូកច្បល់កាលណាមនុស្សអត់ក្រមសីលធម៌10000អ្នកចូលមកក្នុងវត្តនេះមិនមានភាពច្បូកច្បល់ទេប៉ុន្តែបើសិនជាដាក់មនុស្សដែលខ្វះក្រមសីលធម៌តែ10អ្នកចូលមើលសំដៅលើចោលដាក់ចោលតែ10អ្នកអសាបើបញ្ញាធម៌នៅកន្លែងហ្នឹងកពុលមុខព្យាពុតបោសັດអង្គុយទាំងភាពភ័យខ្លាចបារម្ភនេះគឺថាសង្គមដែលអត់មានក្រមសីលធម៌គឺថាពិបាករស់នៅអញ្ចឹងកុំថាឡាយដេកសម្បីតែអង្គុយហ្នឹងក៏មិនសុខដែរព្រោះបារម្ភស្ដីបារម្ភមកពីមនុស្សខ្វះក្រមសីលធម៌មនុស្សអង្គុយសុភះស្រួលអញ្ចឹងណាស្ដាប់នៅធម៌មកវិសេសទេសនាស្រួលអញ្ចឹងណាព្រោះមនុស្សមិនមានស្ដីបារម្ភមនុស្សដែលមិនមានស្ដីបារម្ភព្រោះសំអាងថាមនុស្សមានក្រមសីលធម៌មាននៅស្ដីខ្មាស់បាបមាននៅការពិចារណាថានេះជារបស់គេនេះជារបស់ខ្លួននេះជារបស់គួរកាន់យកនេះមិនជារបស់គួរកាន់យកជាដើមប៉ុន្តែបើសិនជាកន្លែងនេះបរិបូរដោយមនុស្សបំពេញការកាន់យកនៅរបស់រណដតីដែលមិនមានការអនុញ្ញាតដោយការវិចារចិត្តអីទេតែ3 4អ្នកហ្នឹងធ្វើឲ្យសភាពការហ្នឹងអង្គុយមិនស្រួលមនុស្សមានការបារម្ភអានេះយើងគិតតែរឿងប៉ុណ្្នឹងផងចុះបើសិនជាទៅមុខទៀតទៅថ្ងៃមុខទៀតការអប់រំនឹងកាន់តែខ្សោយទៅ
ការអប់រំនៃចរិយាធម៌របស់មនុស្សកាន់តែខ្សោយទៅខ្សោយទៅមនុស្សហ៊ានកាប់សម្លាប់គ្នាកាន់តែច្រើនទៅកាន់តែច្រើនទៅវាធ្វើឲ្យត្បិតថាមានអញ្ញារបស់ប្រទេសគឺថាបរិយអញ្ញារបស់ប្រទេសរូបប្រទេសយើងសព្វថ្ងៃស្ថិតនៅក្នុងរបបរាជានិយមគឺថាអាស្រ័យនៅព្រះរាជអញ្ញាជាអ្នកសង្កត់នៅទោសកំហុសក៏ពិតមែនហើយតែសួរថាពន្ធនាគារហ្នឹងគឺវាធំរហូតដល់អាចដាក់មនុស្សបានពេញមួយប្រទេសទៅឬយ៉ាងម៉េចឬក៏ថាធំរហូតអាចដាក់មនុស្សបានពេញកន្លះប្រទេសឬក៏យ៉ាងម៉េចហើយដាក់ទៅសម្លាប់ឬដាក់ទៅចិញ្ចឹមដាក់ទៅចិញ្ចឹមតើយើងអ្នកនៅក្រៅគុកហ្នឹងទាំងរកប្រាក់ទៅចិញ្ចឹមអ្នកនៅក្នុងគុកហ្នឹងគ្រប់គ្រាន់ដែរឬអត់បើសិនជាមនុស្សប្រព្រឹត្តអាក្រក់ទៅដោយសារតែមនុស្សប្រព្រឹត្តអាក្រក់នៅមានកម្រិតនៅឡើយទេដែលគុកអាចដាក់បាននោះប៉ុន្តែបើសិនជាមនុស្សដែលមានកម្រិតអាក្រក់ច្រើនឡើងមែនទែនគុកជួយមិនឈ្នះទេសប្តាហ៍ថ្ងៃធ្វើអាក្រក់អស់ត្រឹមចប់គុកប៉ុណ្ណឹងឯងដោយសម័យពីបុរាណមកដោយសារតែមនុស្សប្រព្រឹត្តអាក្រក់មានចំនួនច្រើនខ្ជិលដាក់គុកសម្លាប់ចោលតែម្ដងទៅពីបុរាណណាដោយសារច្រើនពេកអញ្ចឹងពិបាកក្នុងការគ្រប់គ្រងហើយពិបាកក្នុងការកែប្រែព្រេចអញ្ញាលោកដាក់តន់ប្រហារទៅដាក់ទោសតន់ប្រហារទៅប៉ុន្តែមិនមែនថាលើកកម្ពស់ឲ្យមនុស្សប្រហារគ្នាទេឲ្យមានច្បាប់ប្រហារគ្នាទេដែលច្បាប់ឲ្យកើតចេញជាការប្រហារជីវិតនេះព្រោះតែមនុស្សវាអាក្រក់ខ្លាំងពេកមនុស្សអាក្រក់ខ្លាំងពេកអញ្ចឹងមនុស្សអាក្រក់មកពីមនុស្សអស់ក្រមសីលធម៌ហើយសង្គមយើងសពថ្ងៃមានព្រះពុទ្ធសាសនាតាំងនៅក្រមសីលធម៌តាំងនៅបានប៉ុណ្្នឹងផងយើងនៅស្រ័យប្របាថាមនុស្សហេតុអីក៏ខូខើម្លេះលើកសម្លាប់គ្នាអត់មានធម៌មេត្តាអីនឹងគ្នាអីចឹងទៅមកពីយើងពេលខ្លះបណ្ដែតខ្លួននៅក្នុងអសីលធម៌ច្រើនពេករហូតភ្លេចខ្លួនថាខ្លួនកំពុងរស់នៅក្នុងវិបត្តិដូចជាការជេរបន្តិចផ្ដាសាគ្នាការច្នៃឈ្លាននេះគ្នាការនិន្ទាគ្នាការពូលនៅពាកមូលបង្កាច់ញុះញង់អីជាដើមនេះវាជារបៀបដែលយើងរស់នៅក្នុងភាពវឹកវរបាត់ទៅហើយប៉ុន្តែពេលដែលភាពវឹកវរនោះមិនទាន់ប៉ះដល់ខ្លួនយើងយើងគិតថាវាជារឿងធម្មតាប៉ុន្តែពេលដែលវាធ្លាក់មកដល់លើខ្លួនយើងឬក្រុមគ្រួសារសាច់ញាតិរបស់យើងយើងភ្លេចនៅអ្វីដែលយើងធ្លាប់ធ្វើធ្លាប់ប្រព្រឹត្តថាវាជារឿងធម្មតាអានឹងគឺក្រមសីលធម៌សំខាន់អញ្ចឹងអញ្ចឹងពុទ្ធសាសនាជាចំណែកមួយសំខាន់ណាស់ក្នុងការពង្រឹងនៅក្រមសីលធម៌ហ្នឹងហើយជាកត្តាមួយក្នុងការជួយជំរុញជាចលករមួយក្នុងការជំរុញឲ្យវិស័យអភិវឌ្ឍរបស់មនុស្សមានភាពរីកចម្រើនផងដែរអានឹងគឺពុទ្ធសាសនាលោកមានចំណែកអញ្ចឹងហើយមិនមែនលោកគ្រាន់តែកសាងឲ្យតែរួចរួចទៅទេការកសាងនៅហេដ្ឋារចនាសម្ព័ន្ធមានសំណង់ផ្សេងៗជាដើមនេះវាជាការគូហើយប៉ុន្តែការដែលគូហើយចាំបាច់បំផុតនោះគឺការអប់រំនៅបរិស័ទដែលមានព្រះត្រៃបិដកជាគោល
យើងគិតមើលសពថ្ងៃកំពីដីកាមានច្រើនតាមដារវត្តអារាមប៉ុន្តែខ្វះអ្នកដែលទៅពិចារណាសិក្សារៀនសូត្រពេលខ្លះមនុស្សរៀនធម៌នឹងក៏ដោយសប្បាយក្នុងការរៀនធម៌ប៉ុន្តែរៀនក្រៅពីបត្រៃបេដកជាដើមដែលជាធម៌តតែងក្រោយរបស់អ្នកប្រាជ្ញប្រកបដោយទិដ្ឋិខ្លះអ្នកប្រាជ្ញដែលមាននៅទិដ្ឋិល្អខ្លះនិងអ្នកប្រាជ្ញដែលមានទិដ្ឋិផ្ទាល់ខ្លួនខ្លះអញ្ចឹងសភៅដែលយើងយកមកអានសប្តាហ៍ថ្ងៃនេះគឺជាទស្សនៈរបស់អ្នកប្រាជ្ញលោកចងក្រងនិពន្ធប៉ុន្តែព្រះត្រៃបិដកមិនមែនជាទស្សនៈទេព្រះត្រៃបិដកជាពុទ្ធដីកាជាពាក្យដែលប្រកបដោយសត្យានុភាពរបស់ព្រះដំណាមពភៈហើយត្រូវចងក្រងជំនុំតតែងដាក់បញ្ចូលដោយព្រះអរហន្តខេណាស្របផ្ដើមដោយព្រះភិក្ខុជាអរហន្តដែលទាន់នៅព្រះពុទ្ធអង្គរហូតដល់500អង្គក្រោយក្រោយមកមានទុតិយសង្គីយនីតតិយសង្គីយនីរហូតដល់សង្គីយនីទី8ទី9គឺថាសឹកតែជាព្រះអរិយបុគ្គលលោកទៀងផ្ទាត់ជាសភៅជាកម្ពីដែលអ្នកអស់កិលេសផ្ទៀងប៉ុន្តែខ្វះអ្នកយកចិត្តទុកដាក់ក្នុងការសិក្សារៀនសូត្រដែលសប្តាហ៍ថ្ងៃនៅសល់ពាក្យ84000បឋមខណ្ឌ82000ជាពុទ្ធដីកា2000បឋមខណ្ឌទៀតជាថេរដីការរបស់ព្រះអរហន្តរួមនៅក្នុងព្រះត្រៃបិដកទាំង84000បឋមខណ្ឌប៉ុន្តែពាក្យរបស់ព្រះដំណាមពភៈមនុស្សមើលរំលងមនុស្សច្រើនទៅកាន់យកសភៅដែលជាសភៅប្រកបដោយទិដ្ឋិរបស់មនុស្សសរសេរហើយយកមកអានហើយក៏បង្កើតជាទស្សនៈផ្សេងៗគ្នាយើងក៏លើកមើលសង្គមយើងបច្ចុប្បន្នសំបីតនៅក្នុងសំណាក់ធរតែមួយហើយក៏ដោយអ្នកបួសក្នុងសាសនាតែមួយហើយក៏ដោយក៏នៅបែងចែកជានិកាយហើយបែងចែកជាសំណាក់តូចតូចទៀតដោយប្រកាន់យកពាក្យព្រៀនប្រដៅរបស់លោកគ្រូបាអាចារ្យខាងនោះប្រកាន់យកពាក្យព្រៀនប្រដៅរបស់គ្រូឲ្យបាអាចារ្យខាងនេះព្រោះតែការសិក្សាតាមគម្ពីរដែលអ្នកតតែងប្រកបដោយទិដ្ឋិច្រើនគ្នានឹងឯងហើយមើលរំលងការតតែងការពោលនៅពាក្យសត្យារបស់ព្រះធម្មភាគឺបត្រៃបិដកជាគោលព្រោះព្រះពុទ្ធព្រះអង្គប្រកាសសម្ដែងថាធម្មជាតិណាកើតឡើងក្នុងលោកនេះមានច្រើនបែបច្រើនយ៉ាងធម្មជាតិនោះកើតឡើងព្រោះបច្ច័យហើយក៏រលត់ទៅវិញព្រោះហេតុនៃការក៏កើតនឹងរឿងទាំងឡាយកើតឡើងពីហេតុព្រះតថាគតលោកត្រាស់ដឹងនៅហេតុបានន័យថារឿងក្នុងលោកនេះមិនមែនសុកសុកទៅកើតឡើងទេព្រោះសឹកតែផ្ដើមដូចថ្ងៃហ្នឹងអញ្ចឹងមិនមែនសុកសុកស្រាប់តែមនុស្សមកអង្គុយជុំគ្នាត្រៀបត្រាហើយមានព្រះសង្ឃព្រះអង្គគង់ជាព្រះអធិបតីមានធម្មកថាសំដែងពធទេគឺផ្ដើមពីហេតុមុនហូតតតែងឲ្យកើតមកដល់ជាបច្ច័យសពថ្ងៃក្នុងពេលបច្ចុប្បន្នអញ្ចឹងបើសិនតែយើងសម្គាល់ថាហេតុនេះកើតដោយប្រការយ៉ាងណានិងរលត់ទៅវិញដោយប្រការយ៉ាងនោះយើងលែងឆ្លោះគ្នាហើយពិធីជប់លៀងក្នុងលោកនឹងគង់មានថ្ងៃបញ្ចប់ការអ៊ូអរជួបជុំសោកសៅសប្បាយរីករាយ
សឹកតែមានថ្ងៃចប់ទាំងអស់អត់មានមកនៅជាមួយយើងអីរហូតអត់ទេអញ្ចឹងបើយើងឆ្លោះគ្នាដោយការពោលធម៌ឆ្លោះគ្នាដោយការលើកយកនៅទស្សនៈមកប្រកែកប៉ុណ្ណឹងគ្នាវាចំណេញតែភាពបែកបាក់ហើយប្រជាជនគេ3-4 100លាន200លាន10 20លានគេអត់ឆ្លោះគ្នាហើយយើងប្រជាជនប្រពន្ធហ្នឹងឆ្លោះគ្នាដោយសារតិធិដោយសារតែគំនិតមិនស្របគ្នានឹងឯងមនុស្សតែមានគំនិតឯណាដូចគ្នាទាំងអស់នោះមនុស្សតែមានភាពប្រកាន់ហើយជ្រើសរើសផ្លូវដើរតែខ្លួនឯងយើងគ្រាន់តែព្រមទទួលស្គាល់ថាអូគេទៅផ្លូវហ្នឹងហើយគេទៅចោះជួបអីជារឿងរបស់គេទេយើងក៏ព្រឹតព្រៀងដើរទៅលើផ្លូវរបស់យើងឲ្យតែត្រង់មកប៉ុណ្ណឹងគឺចប់អត់ឈ្លោះគ្នាទេប៉ុន្តែណាស់តែនៅលើផ្លូវខ្លួនឯងមិនសុខទៅជ្រិញបិញនឹងគេដើរលើផ្លូវរបស់គេនោះអាហ្នឹងមនុស្សវាច្រើនតែអញ្ចឹងមិនតែឈ្លោះគ្នាខ្លួនឯងរើសបានស្វាមីល្អមិនពិតថែរសាស្វាមីខ្លួនឯងឲ្យល្អទេតែជ្រិញបិញអ្នកដែលគេរើសស្វាមីមិនសូវស្អាតជាងស្វាមីខ្លួនណោះឯងរូបរាងប៉ុណ្ណឹងដែរមិនតែយកប្តីអាក្រក់អីម្លេះអីអញ្ចឹងទាំងដូចដំណើរផ្លូវនឹងជាផ្លូវរបស់គេអានេះខ្ញុំក៏ណាស់ខ្ញុំឧទាហរណ៍ណាអញ្ចឹងមនុស្សរើសគូសកលជារឿងរបស់មនុស្សទេគេស្រឡាញ់ស្អាតហើយគេរើសយកផោះគេគេមានហេតុផលរបស់គេហើយយើងមានគូសកលរបស់យើងយើងនៅថែរក្សាការពារធ្វើយ៉ាងម៉េចកុំឲ្យតែគូសកលយើងឆ្លោះគ្នាបែកបាក់គ្នាទៅបានហើយកុំទៅជ្រិញបិញនឹងការរើសនៅគូសកលរបស់អ្នកដតីនោះឧបការជ្រិញបិញគេហ្នឹងវាវាអត់ប្រយោជន៍ហើយវាបានបាបហើយឆ្លោះគ្នាទៀតយ៉ាងណាមិញតិធិគឺផ្លូវដែលមនុស្សសត្វថ្ងៃបានរើសយកណាគឺថាគេស្រឡាញ់ពេញចិត្តរើសយកផ្លូវណាគ្រាន់តែសម្គាល់ថាអូនោះជាផ្លូវរបស់គេទៅហើយយើងមានផ្លូវរបស់យើងខំប្រឹងប្រឹកប្រៀងតែផ្លូវយើងឲ្យល្អទៅចប់សັບគ្រប់ហើយអត់មានទៅការឆ្លោះគ្នាប្រកែកគ្នារហូតដល់កើតជាសត្រូវទាំងដែលនៅឆ្ងាយពីគ្នាសោះហើយសັບថ្ងៃមនុស្សកើតសត្រូវនឹងគ្នាតាមទូរស័ព្ទយកទូរស័ព្ទជាកន្លែងបញ្ចេញនូវតិធិរបស់ខ្លួនអ្នកណាយល់ឃើញថាម៉េចក៏សរសេរបែបហ្នឹងទៅក៏និយាយបែបហ្នឹងតាមបណ្ដាញសង្គមផ្សេងៗទៅហើយអ្នកណាស្រឡាញ់ពេញចិត្តអីក៏សរសេរបង្ហោះបន្ទាប់មកបើគាត់តែឃើញគេថាអូគេវាពេញចិត្តអញ្ចឹងហើយក៏ហួសទៅយើងគិតថានោះជាផ្លូវរបស់គេទៅវាអត់ឆ្លោះទេប៉ុន្តែដល់តែឃើញគេហើយវាមិនពេញចិត្តនឹងចិត្តរបស់ខ្លួននឹងផ្លូវរបស់ខ្លួននៅកំពុងដែរវែកញែកចុះឡើងឆ្លោះគ្នាហើយមនុស្សអត់ដែរស្គាល់គ្នាផងមនុស្សមិនទាំងនៅចិត្តគ្នាផងនោះមិនទាំងដែរដឹងថានៅក្បែរគ្នានិយាយផងគាត់ថាបច្ចេញជ្រុងផ្នែកមួយមួយបកកើតឲ្យជារឿងឆ្លោះប្រកែកគ្នាសត្រូវសន្សំសត្រូវលោកទាំងឡាយចាំទុកថាលើលោកនេះមានសត្រូវតែម្នាក់ច្រើនពេកផងអញ្ចឹងហើយកុំនាំគ្នាប្រឹងបង្កើតសត្រូវ
អូច្រើនអ្នកអីពុទ្ធផែនដីនឹងវាវិលដំណើររបស់មនុស្សជួបគ្នាអ្នកក្នុងពេលដែលយើងនៅជុំគ្នាក្នុងវត្តសុខារាមអញ្ចឹងបើធ្វើល្អគ្នាមិនអីទេសប្តាហ៍ថ្ងៃនឹងចោលដុំថ្មដាក់គ្នាបន្តិចមើលចុះឡើងចុះឡើងគិតថាមនុស្សច្រើនហ្នឹងថ្ងៃក្រោយមិនជួបទេសោកសោកដើរមកជួបគ្នាវិញព្រោះថាដំណើររបស់វត្តដាក់ហ្នឹងវាវិលជុំទេវាវិលជុំទេនឹងខ្ញុំកណ្ដាលមិនដែលនឹកឃើញថាមកដល់នេះអីព្រោះតែវិលចុះវិលឡើងមកដល់ទីនេះដំណើរនៅផែនដីគឺថារបស់វត្តដាក់ហ្នឹងគឺវាវិលអញ្ចឹងសត្វលោកមានសភាពយ៉ាងហ្នឹងឥឡូវទីនេះមិនមែនស្រុកកណ្ដាលខ្ញុំកណ្ដាលណាមែនណែទឹកដីអីដែលខ្ញុំកណ្ដាលត្រូវមកប៉ុន្តែដល់តែហេតុបច្ច័យគ្រប់រុញមកដល់ហើយអង្គុយតែនឹងតែតិចទៀតហេតុបច្ច័យគ្រប់រុញឲ្យចេញទៅវិញបាត់ទៅក៏បាត់ទៅនៅសល់រូបថតគេថតទុកអីប៉ុណ្ណឹងអញ្ចឹងរឿងទាំងឡាយលើលោកមិនមែនតើតែយើងគិតបានកើតទេរឿងខ្លះមិនបានគិតក៏កើតដែរអាស្រ័យហេតុនិងបច្ច័យរុញឲ្យភ្ជាប់គ្នាអញ្ចឹងយើងគិតមើលទៅលើលោកនេះរឿងដែលយើងមិនគិតឲ្យកើតឡើងច្រើនណាស់តែរឿងដែលយើងគិតពេលខ្លះកើតមិនស្មើនឹងរឿងដែលមិនគិតទេអញ្ចឹងបានន័យថាវាជាដំណើររបស់ធម្មជាតិដំណើររបស់វត្តដាក់ដំណើររបស់សង្សារវត្តនឹងវាមានសភាពយ៉ាងហ្នឹងអញ្ចឹងយើងក៏បីសម្គាល់ថាមនុស្សក៏មានដំណើររបស់មនុស្សរៀងរៀងខ្លួនដែរកុំទៅឆ្លោះគ្នាជាមួយនឹងដំណើររបស់គេនិយាយចុះនិយាយឡើងខ្ញុំក៏ណាមិនចង់វែងឆ្ងាយអីទេចង់តែបញ្ជាក់ថាកុំទៅឆ្លោះលើផ្លូវដែលជារបស់គេគេចង់ធ្វើម៉េចគេចង់យ៉ាងម៉េចវាជារឿងរបស់គេសត់សាទតើវាជាប្រយោជន៍អីដែលយើងទៅទៅទៅទាស់ហើយបង្កើតឲ្យជាវិរិយធម៌នឹងគ្នាបង្កើតឲ្យទៅជាការបែកបាក់នឹងគ្នាសួរថាមានប្រយោជន៍អ្វីហើយវាបានអ្វីមកវិញក្រៅទៅពីភាពបែកបាក់គ្នាភាពឆ្លោះប្រកែកគ្នាភាពមើលមុខគ្នាមិនចំអាស្រ័យតែការទើសទាល់នៅផ្លូវដែលជារបស់គេសោះដូចមនុស្សធ្វើបុណ្យទៅទើសនឹងមនុស្សមិនធ្វើបុណ្យមនុស្សមិនធ្វើបុណ្យទៅទើសនឹងមនុស្សដែលធ្វើបុណ្យអញ្ចឹងណាសួរថាខ្លួនឯងធ្វើបុណ្យនេះយកប្រាក់របស់អ្នកដែលមិនធ្វើបុណ្យមកធ្វើឬយ៉ាងម៉េចបានទៅទើសទាល់នឹងគេហើយអ្នកដែលមិនធ្វើទៅទើសទាល់នឹងអ្នកធ្វើសួរថាតើគេយកប្រាក់របស់ខ្លួនមកធ្វើឬក៏យ៉ាងម៉េចថាបើអត់មានសោះបើអត់ពាក់ព័ន្ធគ្នាសោះណាប៉ុន្តែទៅបង្កើតឲ្យទៅជាវិរិយធម៌គ្នាកើតអាស្រ័យព្រោះតែកម្មពេញចិត្តហើយសួរថាចំណេញអីមនុស្សនិយាយរាប់រកគ្នាសត្វសាទគ្រាន់តែមួយចិត្តជាសទ្ធាមួយចិត្តមិនជាសទ្ធាឆ្លោះគ្នាអត់អំពើមើលមុខគ្នាលែងត្រូវលែងត្រង់ព្រោះអាស្រ័យហេតុគឺថាការគិតមិនដូចគ្នាហើយខ្ញុំក៏ណាខ្ញុំឃើញស្រុកខ្មែរយើងសពថ្ងៃច្រើនតែឆ្លោះគ្នាអញ្ចឹងជ្រុកឆ្លោះគ្នាអារឿងដែលមិនត្រូវចិត្តគ្នាអញ្ចឹងទៅហើយតាមពិតចេះតែលើកតែដាក់ទៅជួងកាលអ្នកដែលជាដើមហេតុដូចតោថ្មអញ្ចឹងណាដូចជាខ្ញុំក៏ណាខ្ញុំខ្លួនឯងអញ្ចឹងប្រ
រាល់ថ្ងៃនៅដូចតោថ្មទេមិនបានទៅមានប្រតិកម្មអីយ៉ាងនេះយ៉ាងនោះទេប៉ុន្តែនាំគ្នាលើកឆ្លោះគ្នាខ្លះលើកទៅនាំតើកើតទៅជារឿងជារាវហើយសួរតើបានប្រយោជន៍អីអត់សោះហ្នឹងមានប្រយោជន៍អីពីឆ្លោះគ្នាដូចយ៉ាងពីណាគេគិតឃើញថាម៉េចជារឿងរបស់អ្នកនងទៅយើងនៅឲ្យតែស្ងៀមទៅវាលែងអីហើយណាស់តែយើងមិនព្រមស្ងៀមយើងទម្លាប់មិនស្ងៀមមិនទៅចង់មិនស្ងៀមនឹងដល់ពេលណាទៀតអញ្ចឹងអញ្ចឹងនេះខ្ញុំកណាខ្ញុំពីណាគេថាអីគេថាតែរឿងរបស់អ្នកថាទេខ្វះអីពាក្យសម្ដីចេញពីមាត់រាប់ម៉ឺនពាក្យតែចាំបាច់គ្រប់គ្រងពាក្យគេថាមួយណាត្រូវមួយណាខុសអីបើគេមានចេតនាចង់និយាយឲ្យខុសខុសនឹងឯងតែបើគេមានចេតនានិយាយឲ្យត្រូវគឺថាត្រូវនឹងឯងបើអត់មានអីសំខាន់នឹងរឿងខុសនឹងត្រូវចេញពីក្រអូមាត់ទេខុសនឹងត្រូវវាចេញពីទង្វើបើតើវាខុសហើយខុសនឹងច្បាប់អញ្ញារបស់ប្រទេសហើយគឺថាចាប់ហើយចង់យើងនិយាយថាត្រូវឲ្យម៉េចបើខុសហើយហ្នឹងប៉ុន្តែបើរឿងខុសហើយវាទៅតែយើងទៅកែប្រែឲ្យត្រូវយ៉ាងម៉េចប៉ុន្តែបើរឿងដែលត្រូវហើយចង់គេថាខុសបើគាត់ថាពាក្យថាខុសហ្នឹងឯងដូចយើងនិយាយចោលដល់ដូចថាខ្ញុំកណ្ដាលអាត្មាពោលថាខុសទេខុសទេឯងសួរថាខុសអីបើរឿងត្រូវហ្នឹងអញ្ចឹងស្ដាប់ទៅក៏វាហួសទៅទេវាអត់មានក្តៅក្រហាយអីក្នុងចិត្តយើងថាអូសៅមកអញ្ចឹងវាអត់ទេសុំឲ្យយើងនៅតែស្ងៀមទៅតម្រៃសឹកមិនលះបង់បង្កងក្រាយបានន័យថាសត្វតម្រៃចម្បាំងពេលណាឃើញសត្រូវនៅខាងមុខរមែងមិនភ័យញាប់ញ័រទេដើរដំណើរបង្កងក្រាយធម្មតាมันបានខ្វល់ថាខាងមុខមានរំពេងមានអាវុធមានអីទេនឹងបើសិនជាដំរីចំបាំងប៉ុន្តែបើសិនជាសត្វសណោវិញណាគ្រាន់តែគេអៅក៏បត់កន្ទុយហើយរត់ដែរធម្មជាតិរបស់សត្វវាមានសភាពយ៉ាងហ្នឹងយ៉ាងណាមិញទង្វើល្អនិងអាក្រក់ក៏វាមានសភាពយ៉ាងហ្នឹងដូចគ្នាមនុស្សប្រព្រឹត្តអាក្រក់ដោយកាយដោយវាចាដោយទង្វើនឹងចិត្តក្តីវារមែងស្ដែងផលឲ្យឃើញដោយភាពពិតរបស់ទង្វើអាក្រក់ហ្នឹងឯងប៉ុន្តែបើទង្វើល្អក៏រមែងបញ្ចេញនៅសភាពល្អដោយទង្វើដែលបានធ្វើហ្នឹងឯងវាអត់មាននៅលើពាក្យសម្ដីទេអញ្ចឹងហើយយើងកុំឆ្លោះគ្នាព្រោះតិធិបង្កើតឲ្យជាសម្ដីបើមានតិធិក៏មានចោះលៀបទុកក្នុងពោះដែរស្រឡាញ់ពេញចិត្តមិនពេញចិត្តដោយប្រការណាក៏លៀបទុកតែក្នុងពោះទៅប៉ុន្តែការដែលពេញចិត្តមិនពេញចិត្តកុំទៅនិយាយវែកញែកបង្កើតឲ្យជារឿងជារាវហើយបង្កើតជារឿងជារាវវាបែកបាក់គឺចំណេញតែបែកបាក់ទេព្រោះពាក្យសម្ដីនេះវាមុតអត់ឃើញស្នាមអត់ឃើញស្នាមទេតែមុតណាហើយវាបែកខ្ញែកគ្នា
ៀងក្របបែកទៀតក្របបែកគេបោះកន្លែងហ្នឹងវាផ្ទុះទៅកន្លែងហ្នឹងទេអ្នកដតីក្រៅពីហ្នឹងអត់ចេះក្តៅកាហាយបែកខ្ញាយអីទេប៉ុន្តែពាក្យសម្ដីឥឡូវដូចថាអ្នកទាំងអស់គ្នាសិតតែអ្នកមានសទ្ធាជ្រះថ្លាជាមួយខ្ញុំកណ្ណាអញ្ចឹងទៅចុះបានមកហ្នឹងប៉ុន្តែមនុស្សប៉ុណ្ណឹងអ្នកបើខ្ញុំកណ្ណាថាអូឲ្យស្អប់អ្នកនោះតែម្នាក់ណាមនុស្សនឹងទៅប្រាប់ឲ្យស្អប់តគ្នាហ្នឹងច្រើនបែកខ្ញាយគ្នាទៅឲ្យដល់ទៅពេលអ្នកឯនោះគេប្រាប់មកឲ្យស្អប់ខ្ញុំកណ្ណាទៅបែកតគ្នាទៀតទៅដល់តែចឹងឡើងកើតជាសង្គ្រាមសាសនាមនុស្សជ្រកក្រោមសាសនាប៉ុន្តែធ្វើសង្គ្រាមនឹងគ្នាអត់សម្លាប់គ្នាទេតែក៏ពិបាករស់ដែរនេះសង្គ្រាមសាសនាណាតិចអត់ស្គាល់ឡើយតែឆ្ងល់ហើយណាឯណីទៅហ្នឹងតែមនុស្សខំឆ្លោះគ្នាប្រកាន់សំណាក់រៀងខ្លួនទៅប្រកាន់គ្រូអាចារ្យរៀងខ្លួនទៅប្រកាន់ពាក្យប្រៀនប្រដៅរបស់សំណាក់មួយមួយទៅកុំមកឆ្លោះគ្នាទេហើយតែឆ្លោះគ្នាហើយកើតជាបាក់ជាក្រុមមនុស្សចាប់ពី10នាក់មកខាងឆ្លោះគ្នាទៅកើតបាក់ហើយដោយសមាជិកគណៈបកនយោបាយអញ្ចឹងតែមានតែ50នាក់ឡើងទៅបង្កើតគណៈបកបានហើយបង្កើតគណៈបកបានហើយបាយគ្នាពួកអត់គិតត្រូវគ្នានោះបាក់កាន់តែច្រើនកាន់តែឆ្លោះគ្នាកាន់តែច្រើនព្រោះតែអត់គិតអត់ដូចគ្នាប៉ុន្តែសួរតែជ្រកក្រោមអីជ្រកក្រោមប្រទេសតែមួយមហាក្សត្រតែមួយទេឥឡូវសាសនាហ្នឹងចង់អញ្ចឹងដែរថាអាណាចក្រតែចោះគេប្រកួតប្រជែងគ្នាលើការអភិវឌ្ឍលើការងារផ្សេងផ្សេងពុទ្ធសាសនាពួកអត់មានរឿងអីច្រើនត្រូវទៅខ្វល់អីទេវិជាមានតែចិលលកមួយគឺថាអប់រំទូមានព្រានបដៅរក្សាពុទ្ធវចនៈរក្សាសាសនាឲ្យគង់ដោយការប្រណិប័តដូចជាបដិបត្តិបូជាហើយដល់តែមានតែកិច្ចការប៉ុណ្ណឹងសោះណានាំនឹងបង្កើតជាបកអាចារ្យនេះអាចារ្យនោះអញ្ចឹងទៅមានកូនសិស្សរៀងខ្លួនទៅមានអ្នកគ្រប់គ្រងរៀងខ្លួនទៅបកាយប៉ុណ្ណឹងគ្នារៀងខ្លួនទៅយកត្រូវយកល្អរឿងខ្លួនតែប៉ុន្តែសួរចេតនាមានខុសពីគ្នាទេអត់ទេចេតនាចង់អប់រំទូមានតែមួយទេប៉ុន្តែការទូមាននេះយើងស្គប់បីទូមានដោយផ្លូវមួយដែលកុំឲ្យវាក្រឡែងកាលណាក្រឡែងទៅវាប៉ះគ្នាប៉ះគ្នាទៅវាកើតជាសង្គ្រាមសាសនានឹងឯងតែកើតជាសង្គ្រាមសាសនាហើយបបាបាទយើងគិតមើលតាសម័យកាលមួយមិនមែនឥឡូវទេណាឥឡូវល្អគ្នាហើយសម័យកាលមួយដែលគណៈសង្ឃមានពីរយើងបែកគ្នាដំបងដំបងគណៈសង្ឃធម្មយុត្តគណៈសង្ឃមហានិកាយយូរហើយមិនមែនឥឡូវទេយូរហើយមួយអង្គកាលហ្នឹងធម្មយុត្តនៅខាងវត្តបទុមមហានិកាយនៅខាងវត្តបណ្ណាលោម
វាំងព្រះរាជវាំងនៅកដាលឲ្យប្រសង់តែបិណ្ឌបាតប៉ះគ្នាអង្កាននោះអង្កើតែខ្លះគប់បាតខ្លះគប់គម្របបាតអីចឹងនេះថាមួយគិតថាយុទ្ធអញ្ចេះតែមួយគិតថាកាយអញ្ចេះតែកាយហើយយុទ្ធយុទ្ធគ្នាយុទ្ធមែនហ្មងនោះបើចាស់ចាស់បែបនៅដឹងរឿងនោះបែបនៅដឹងរឿងនឹងចំនួនសាសនាដែរដល់ក្រោយមកទៀតរឿងធម៌ចាស់ធម៌ថ្មីគប់ដបូលព្រះរាជកុដរបស់សម្តេចព្រះអគ្គសម្តេចព្រះមហាសង្ឃរាជជួនណាតរឿងបងតែងធម៌ប្រែបងប្រែធម៌នោះអ្នកធម៌ចាស់ណាទេសូត្រធម៌ប្រែដោយសម្រាប់ធម៌អញ្ចឹងអត់ពេញចិត្តទេអត់គេសួរថាចុះមិនបានមិនពេញចិត្តអេសូត្រធម៌ពីដើមណែបល័យសូត្រលោកមិនសូត្រប្រែទេនេះចុះសូត្របល័យសត់ស្ដាប់បានដែរស្ដាប់មិនបានទេតែដឹងតែព្រោះតែបើតាមពិតវាអត់មានតែខុសគ្នានឹងប្រែមិនប្រែអីទេបើតែចេះស្ដាប់បល័យក៏ស្ដាប់ទៅបើចេះបើមិនបល័យមិនចេះទេលោកសូត្រប្រែស្ដាប់ក៏ស្ដាប់ទៅបើអត់មានខុសគ្នាប៉ុន្តែប្រកាន់បុរាណប្រកាន់សម័យហ្នឹងឆ្លោះគ្នាមិនសាទៀតហ្នឹងសង្គ្រាមសាសនាកើតមិនចេះចប់មែនតែមកដល់សម័យឥឡូវបើអត់មានរឿងធម៌ចាស់ធម៌ថ្មីរឿងធម្មយុត្តមហានិកាយអីឆ្លោះគ្នាទេប៉ុន្តែឆ្លោះគ្នាតាមសំណាក់ម្ដងសំណាក់នេះពង្រៀនឲ្យនឹកលើកយកទស្សនៈបែបនោះទៅសំណាក់នេះពង្រៀនឲ្យលើកយកទស្សនៈបែបនោះទៅឆ្លោះគ្នាដែរប៉ុន្តែយើងអត់បានដឹងថាទឹះនៅក្នុងផែនដីវាមានប្រមាណយើងសាប់ថ្ងៃសន្មតទឹះប្រមាណហ៎សន្មតទឹះប្រមាណយើងថា10អីចឹងទៅទឹះមាន8បូអគ្នេតសិននេដីប្រចាំពីយកបដឲ្យ30អញ្ចឹងទៅហើយមានលើខាងក្រោមទៀតរត់សន្មតទឹះ10ទៅប៉ុន្តែទឹះនឹងដែរជួបគ្នាទេហ៎ទិសទាំង10ហ្នឹងដែរជួបគ្នាទេឥឡូវមិនបាច់ទៅទិស10ទេកើតហើយលិចដែរជួបគ្នាទេអត់ដែរជួបគ្នាទេយ៉ាងណាមិញសំណាក់របស់គ្រូអាចារ្យក៏ដូចគ្នាអញ្ចឹងកាលណាគាត់លើកយកទិសខាងលិចមកសម្ដែងហើយគឺថាគាត់យកពីទិសខាងលិចមកសម្ដែងហើយចំណែកអ្នកដែលនៅទិសខាងកើតលើកយកទិសខាងកើតមកសម្ដែងគុំតែជ្រោះគ្នាជាមួយអ្នកនៅទិសខាងលិចព្រោះថាពីរហ្នឹងវាអត់ជួបគ្នាទេប៉ុន្តែវាសឹកតែមានកើតនិងលិចអញ្ចឹងឯងយើងនៅកន្លែងហ្នឹងយើងច្អល់ថាអីណាកើតណាមើលច្អល់លើអាត្មាមើលតិចមើលច្អល់ថាហ្នឹងកើតឥឡូវនេះច្អល់ថាហ្នឹងកើតចុះមិនក៏អ្នកខាងនោះច្អល់មកអញ្ចឹងវិញដែរមានឆ្ងល់ទេឥឡូវមើលងើបឈរទៅអីគេឃើញច្អល់មើលណាកើតមើលម្នាក់ទៀតងើបឈរមើលច្អល់ដែរចុះមិនក៏មិនមកច្អល់កន្លែងនេះថាខាងនំកើតទៅចាំមិនច្អល់ពីនំមកទៅអីគួយចុះគឺធរទាំងឡាយអាស្រ័យក្នុងទីតាំងដែលគេនៅយើងនៅវត្តណាយើងច្អល់ថាខាងនំកើតប៉ុ
ប៉ុន្តែបើអាត្មានៅកំពង់ឆ្នាំងអាត្មាចុលពីកំពង់ឆ្នាំងថាវត្តឯណែកើតធរទាំងឡាយអាស្រ័យទីតាំងជាហេតុប៉ុន្តែបើមនុស្សមិនបានសិក្សាអំពីហេតុជាទីតាំងនៃកើតទេវាឆ្លោះគ្នាព្រោះធរតែមួយការឆ្លោះគ្នានឹងឯងដែលញ៉ាំងប្រយោជន៍ឲ្យធ្លាក់ចុះញ៉ាំងភាពក្តៅក្រហាយឲ្យកើតឡើងប៉ុណ្្នឹងតែចោប្រគេនបកុណាគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទក្រនជាទីរលឹកទៅវែងឆ្ងាយទៅទៀតវាកាន់តែខ្លីព្រោះតែបើសម្ដែងធម៌វែងពេកមនុស្សចាំតិចចាំតិចជាងសម្ដែងខ្លីប៉ុន្តែចាំបានច្រើនកាលវេលាប៉ុណ្ណឹងក៏ល្មមសំគួរប្រគេននៅចំពោះប្រតិទឹកចិត្តរបស់ប្រគុណាគុណម្ចាស់ចារិកាព្រះអង្គគ្រូពេជ្រសវណ្ណព្រមទាំងចារគណៈកម្មការញាធោទាំងអស់ដែលបានខ្វល់ខ្វាយខ្នះខ្នាយរៀបចំបុណ្យនឹងឲ្យកើតឡើងសូមលើកយកនៅមហាកុសលនិងបដិស្ថិដ្ឋានដល់គុណបុណ្យប្រតនត្រ័យវត្ថុស័ក្តិសិទ្ធិក្នុងលោកដែលព្រះអង្គមាននៅរទ្ធានុភាពជាទេវតាដែលសមត្ថភាពឲ្យប្រកបព្រមដោយបុណ្យសូមមកពិភាក្សាការពារប្រគណ្ណាគុណម្ចាស់ព្រះអនុគុណព្រះលេខាអនុគុណគ្រូចារិកាវិទេរណធិរៈគ្រប់ព្រះអង្គព្រមទាំងមហាប្រជាពុទ្ធបរិស័ទទាំងអស់ដែលមានប្រវត្តិមាននៅវត្តវិញ្ញក្នុងទីនេះសូមឲ្យបានសំប្រកបជួបប្រទះតែនឹងសេចក្តីសុខជាភ័យយោភាពតរៀងទៅ